ុខភាពហើយយូរយូរមានរឿងអីអាលៀកថ្លើមសេក្រឹមថ្លើមទៀតទឹកហ្នឹងហើយហើយទៀតទឹកមិនមែនជាជំងឺមួយដែលប្របាក់មើលទេក៏ប៉ុន្តែត្រូវការមើលឲ្យឲ្យត្រូវឲ្យត្រូវក្បួនហើយទៀតទឹកនេះមកស្រុកខ្មែរដល់ខ្លាំងមើលមកមាន3គ្រូឯងហ្នឹងហើយលោកគ្រូស៊ូសិង្ហួរហ្នឹងហើយលោកគ្រូនឿនជាលោកគ្រូធំហើយនៅលោកគ្រូផាឡាមានប៉ុណ្្នឹងឯងមាន3អ្នកដល់ខ្លាំងមើលទៀតទឹកហ្នឹងហើយនោះគឺបកកែបកកែខ្លាំងហ្មងគឺជាលោកគ្រូបោះលោកគ្រូអញ្ចឹងមកសុខស្ងាត់នេះបាយនេះតកាចហ្នឹងហើយកាចគេស៊ីថ្លៃតែសម្រាប់លោកគ្រូបើនិយាយទៅគ្នាហ្នឹងហើយឧទាហរណ៍ថាតាមបនតាមវិស័យហ្នឹងទៅហ្នឹងហើយហើយលោកគ្រូស្លូតនិយាយបំផុតឲ្យក្នុងចំណោមគ្រូធំទាំង3ហ្នឹងដល់ហ្នឹងហ្នឹងហើយមានន័យថាអាសាបផ្សៃហោតែមើលគ្រូនោះតែទៅចេះទៅចុះទៅមកឆ្អែតឯងមកវិញឈឺធ្ងន់ចិត្តស្លាប់ហើយនឹងមានចិត្តហត់តែប្រមាថមើលទៀតតែចិត្តមិនដាល់ដាច់ទេហ្នឹងហើយតែសំខាន់ក៏ជួបណាជួបទៅមើលដែរបើអត់ជួបទេអង្គនឹងធ្វើម៉េចហ្នឹងហើយវាទៅតាមកម្លាំងបនរបស់គាត់ហ្នឹងហើយតែបើសិនជាគ្រូធំពីទៀតអាបើថាមកសួរមកមើលមកមើលយើងអាជឿអត់បើថាអត់ទេគិតមើលសិនអីអាទៅផ្ទះវិញអាមិនបាច់មកជួបអញទេហ្នឹងហើយងប់ហួយទៅងប់ទៅហ្នឹងហើយហើយគាត់ច្រើនតែមកទឹកស្លាប់មកទឹកស្លាប់ហើយគាត់ថាប៉ុណ្ណឹងនេះតែខ្លះថា3ថ្ងៃទឹកស្លាប់ហើយហ្នឹងហើយគាត់មើលផុតពីជំងឺដងណាតែខ្លះកន្លះខែទឹកស្លាប់ហើយអញ្ចឹងគ្មានកិច្ចផុតពីងប់របស់គាត់ទេគាត់ហ្នឹងហើយហួយដល់ទៅហោសាបខឹងសាបទៅដឹកនេះជំងឺទៅលិចទៅកើតទៅលិចទៅកើតទៅជាសោអានោះថែនោះបកែមកទៅកើតទៅងប់ទៅយកមកឲ្យគាត់វិញបាច់ទេហើយគាត់វិញអាពេលអ្នកជំងឺខ្លាំងនោះវាអត់បន់ទេចេះទៀតជួបគ្រូដែលខ្លាំងហើយជាលោកគ្រូដែលបរិញ្ញគ្រូសុខសិង្ហួរនេះទៀតណាសាបទៅសាបទៅគាត់ខំដាំថ្នាំរៀបអីហើយចុំមិនលេងណារៀបមុខថ្នាំស្រាប់តែទៅជាសោស្រាប់រឿងនោះទេលោកគ្រូខ្ញុំសុំទៅផ្ទះសិនគិតមើលសិនអាចាក់ថ្នាំចោលឈូងប់អីហែងហើយមិនបាច់ផ្ដាំឲ្យទៀតថាឲ្យមានលុយប្រមាណក៏ដោយហើយមកជួបអញក៏អញមិនមើលដែរហ្នឹងហើយហើយចង់ជីជនហោទៅក្រៅប្រទេសក៏ឲ្យទៅចោលឆ្អឹងក្រៅប្រទេសដែរនឹងលោកគ្រូដែលបរៀនលោកគ្រូស៊ូពីងួនហ្នឹងកាចណាស់អត់បានទេហើយដើម្បីពិសោធន៍មនុស្សគ្មានអីបាក់ទេចុចឲ្យខឹងព្រោះមនុស្សតើណាចុចឲ្យខឹងវាចឹងធៀបពិតមួយមកហ្នឹងអាខ្លះមនុស្សខ្លះវាសំដែងទេនតូនទេនតូនគ្រប់អូគ្រប់គ្រប់គ្រប់ចុចឲ្យខឹងជេរកិលជេរកិលដាក់ប្រសាលន់មកដល់នៅគ្រូអត់បានទេណាលោកគ្រូដែលបរៀនគ្រូហ្នឹងគឺជាលោកទុំដុំណានៅអដរមានជ័យតែឥឡូវគាត់មកនៅកំពង់ស្ពឺអត់អត់លេងសោជាមួយគាត់ទេណាហ្នឹងហើយតាមស្រួលស្រួលហ្នឹងបុកឯងបាក់ជើងទៅហ្នឹងមកលេងហ្នឹងហើយអត់បានទេណាអត់អាចប្រមាថបានអីធម្មតាមនុស្សដែលមានតួស្នងសិតតែមានកាក់នៅពីដានក្នុងមាត់អញ្ចឹងបើថាដាក់បដាសាឲ្យគ្មានគេផុតទេកុំច្រឡំណាហ្នឹងហើយគាត់នៅថាវារំចាំថាឯងឆ្នាំគុតពេលណាណាព្រោះមនុស្សដែលឲ្យចូលឆ្នាំគុតកទុយសោកទុយ5ដល់ឌឺឲ្យបដាសាហ្នឹងតែអាពេលដែលនៅក្នុងឆ្នាំដែលវានៅរាសីរៀងឡើងអាហ្នឹងវាអត់ទាន់ត្រូវបដាសាទេបងប៉ុណ្ណឹងអញ្ចឹងវារងចាំតែពេលដែលវាធ្លាក់ទេធ្លាក់ឌឺធ្លាក់ឌឺហើយមកយល់អញ្ចឹងឥឡូវលោកគ្រូត្រៀមហើយឥឡូវថាអាណិតអាថារត់អត់ធ្ងន់ទេបើរត់បោឡានទៅមើលអ្នកជំងឺបោឡានអ្នកធម្មតាហ្នឹងចិត្តនិយាយទៅ